បាទជំរាបសួរលោកគ្រូបាទជំរាបសួរបាទអត់ទោសលោកគ្រូតើលោកគ្រូអាចជំរាបឈ្មោះនិងកន្លែងធ្វើការងាររបស់លោកគ្រូបានទេបាទបាទខ្ញុំបាទឈ្មោះសឹមសុផលបច្ចុប្បន្នខ្ញុំបាទជានាយកសាលានៅសាលាអន្តរជាតិសុខស្ទូតើបច្ចុប្បន្ននេះលោកគ្រូកំពុងតែបន្តការសិក្សាឬក៏បានបញ្ចប់ការសិក្សាហើយហើយនៅទីណាដែរបាទបច្ចុប្បន្ននេះខ្ញុំគឺជានិស្សិតថ្នាក់អនុបណ្ឌិតផ្នែកបង្រៀនភាសាអង់គ្លេសដែលជាភាសាអង់គ្លេសហើយកាត់ថា MA in TESOL នៅ IFL ដែលជាសាលាល្បីមួយដែរនៅទីក្រុងភ្នំពេញហើយខ្ញុំបាទក៏បានបញ្ចប់ថ្នាក់បញ្ញាបត្រផ្នែកអក្សរសាស្ត្រអង់គ្លេសពី IFL ផងដែរកាលពីឆ្នាំ2016បាទជាងដោយសារលោកគ្រូបានមិនទទួលការអប់រំផ្នែកភាសានៅទីក្រុងហើយជាសាលាដែលល្បីទៀតអញ្ចឹងហេតុអីបានជាលោកគ្រូសម្រេចចិត្តមកធ្វើការនៅទីជនបទដែរលោកគ្រូកត្តាចម្បងដែលជំរុញឲ្យខ្ញុំមកធ្វើការនៅទីជនបទហ្នឹងគឺសាសនាខ្ញុំចង់ចូលរួមអភិវឌ្ឍសហគមន៍របស់ខ្ញុំដោយខ្ញុំសង្កេតឃើញថាសមត្ថភាពគ្រូតាក់ទងនឹងផ្នែកភាសាអង់គ្លេសហ្នឹងគឺនៅមានកម្រិតហើយទី2គឺកម្មវិធីសិក្សាផ្នែកទៀតដែលតាក់ទងទៅនឹងផ្នែកភាសាអង់គ្លេសហ្នឹងគឺមិនទាន់មានភាពទំនើបផងដែរគ្រូគិតថាធ្វើយ៉ាងម៉េចដែរដើម្បីឲ្យការរៀនភាសាអង់គ្លេសនៅតាមទីជនបទរឹតតែល្អប្រសើរមែនឬគ្រូចំពោះផ្នែកគ្រូនៅសាលារបស់យើងមានការយកចិត្តទុកដាក់ខ្ពស់ដោយសាលាបានផ្ដល់នូវការបណ្ដុះបណ្ដាលជាប្រចាំតលោកគ្រូដើម្បីធានាបានថាពួកគាត់អាចបង្រៀនសិស្សបានយ៉ាងល្អចំពោះផ្នែកកម្មវិធីសិក្សាសាលាបានរៀបចំកម្មវិធីសិក្សាបែបទំនើបដែលអាចធ្វើឲ្យសិស្សមានសមត្ថភាពស្ដាប់អានសរសេរនិងនិយាយបានយ៉ាងល្អក្នុងពេលតែមួយហើយកម្មវិធីរបស់សាលានោះគឺស្របទៅតាមតេស្តប្រឡងអន្តរជាតិដែលហៅកាត់ថា Cambridge SOL Exam អរគុណច្រើនលោកគ្រូអញ្ចឹងជាចុងក្រោយតើលោកគ្រូមានអីចង់ប្រាំផ្ញើដល់សិស្សានុសិស្សទេលោកគ្រូបាទជាចុងក្រោយអ្វីដែលខ្ញុំចង់ប្រាំផ្ញើទៅដល់សិស្សានុសិស្សគឺថាភាសាអង់គ្លេសវាពិតជាសំខាន់វាមិនមែនសំខាន់ត្រឹមតែការប្រើប្រាស់នៅក្នុងជីវភាពប្រចាំថ្ងៃនោះទេប៉ុន្តែវាក៏សំខាន់ផងដែរសម្រាប់ការសិក្សានៅឯសាកលវិទ្យាល័យក៏ដូចជានៅក្នុងអាជីពការងារផងដែរហើយនៅក្នុងសម័យប្រគួតប្រជែងបច្ចុប្បន្នយើងដឹងហើយថាភាសាអង់គ្លេសគឺជាភាសាផ្លូវការរបស់អាស៊ានដូច្នេះយើងម្នាក់ៗទាមទារឲ្យមានសមត្ថភាពក្នុងការប្រើប្រាស់ភាសាអង់គ្លេសនឹងឲ្យបានអាជីពមានន័យថាយើងត្រូវមានចំណេះដឹងផ្នែកភាសាអង់គ្លេសឲ្យបានជ្រៅជ្រះដូច្នេះសិក្សានុសិស្សគួរតែរៀនភាសាអង់គ្លេសតាំងពីតូចទៅដើម្បីឲ្យមានសមត្ថភាពជ្រៅជ្រះដើម្បីត្រៀមខ្លួនក្នុងការប្រកួតប្រជែងនៅថ្ងៃអនាគតហើយវគ្គសិក្សាថ្មីនៅសាលាយើងនឹងចាប់ផ្ដើមនៅថ្ងៃទី2ខែតុលាឆ្នាំ2017នេះបាទបាទអរគុណច្រើនលោកគ្រូបាទសូមជម្រាបលាលោកគ្រូបាទ